Hello សួស្តីទៅកាន់បងប្អូនម្ដងទៀតហើយ ងើបមកមានអារម្មណ៍ថាស្រស់ស្រាយហើយ Good morning ពេលព្រឹកហើយនិយាយរៀងតដិតមើលបន្តិចហើយសកម្មភាព admin ស្រោចទឹកផ្កាមកផ្ទះហើយនឹងរៀបចំបាញ់ទឹកសម្អាតបាទចិត្តចូលឆ្នាំថ្មីខ្មែរខាងមុខហើយបាទហើយ vlog ថ្ងៃនេះក៏អត់បានទៅស្រែទៅអីដូចរាល់ដងនេះបងប្អូនអ្នកគ្នាដោយសារតែស្រះយើងគឺបូមរួចរាល់ហើយជាស្ថាពរហើយបាទហ្នឹងហើយហើយថ្ងៃនេះក៏ក្រោកពីព្រឹកមានអារម្មណ៍ថាស្រស់ស្រាយមែនទែនបងប្អូនពេលព្រឹកហើយរៀបរាប់ហើយបាញ់ទឹកផ្កាបាញ់អុយបាទសម្រាប់ admin គឺនៅផ្ទះអត់ដែលទំនេរទេបាទហ្នឹងហើយគឺរវល់ដោយសារតែអត់ចេះនៅស្ងៀមដូចគេទេអត់តែមានការងារធ្វើបាទមិនថារបស់អីទេគឺ admin ឆ្នៃខ្ទេចខ្ទីគ្មានសល់ទេបងប្អូនអរគ្នាបាទអឺអានេះគឺយើងបាញ់រុដិលយើងទៅប្រលួតដកស្នេហ៍សេតបងប្អូនហើយក៏មកមើលអាណប់ខ្ញុំទៅមើលគេឆាន់ស្លាឆាន់ព្រឹកមិញក៏ចិត្តតែដីបងប្អូនអរគ្នាហើយរួចយើងក៏មកលើកទ្រង់មឿនទ្រង់ឲ្យយើងបងប្អូនអរគ្នាបាទទ្រង់មឿនដែល admin ចេមដោយសារតែអឺ មើលហ្នឹងគឺរយៈពេលវាមួយខែកន្លះហើយយើងនេះកន្លែងបូនដែល admin បោសនេះគឺយកមកដាក់ក្រោមដើមដុនកាយបងប្អូនអ្នកគ្នាដើមដុនកាយបងប្អូនស្គាល់ហើយបាទបងប្អូនណាខ្លះដែលស្គាល់ដើមដុនកាយគឺដាក់ខាងក្រោមហ្នឹងទៅគឺវាតិចបងប្អូនខែក្តៅគឺអេម ហើយយើងបោសសម្អាតនេះគឺបោសសម្អាតអាចវាបងប្អូនទាំងគ្នាអាចមឿនដោយសារតែបើយើងអត់បោសទេគឺវាធំបងប្អូនទាំងគ្នាយើងត្រូវតែបោសសម្អាតដោយសារតែកន្លែងមឿនចឹងគឺយើងត្រូវតែសម្អាតហើយមានសាច់មិនអោយរត់បងប្អូនទាំងគ្នាបាទដោយសារតែអានេះគឺយើងលើកទ្រង់មឿនបងប្អូនទាំងគ្នាទ្រង់មឿនដែលយើងចែមហ្នឹងយើងលើកមកដាក់យើងបោសកន្លែងសម្អាតរួចយើងលើកមកដាក់បងប្អូនទាំងគ្នាបាទហើយហ្នឹងហើយព្រឹងចេះតិចបងប្អូនតែថ្ងៃតិចគឺក្តៅមែនទែនហើយក្រោយជុំវិញផ្ទះគឺអត់មានដងទេបងប្អូននៅជុំវិញផ្ទះអត់មានគឺអត់មានដងទេដងមានគេបកតែតែ admin ប្រើទឹកស្អាតបាទហ្នឹងហើយហើយឲ្យមានដៃមួយសិតសក់មួយស្អាតយប់មិញលាបគេរឿមបាទគេផាត់ម្សៅផាត់អុយបាទក្រឹកក្រែងបាទអានេះគឺត្រង់មឿនរបស់ admin បងប្អូនទាំងគ្នាបាទ ហើយរោងនេះគឺខ្ញុំធ្វើខុសបងប្អូនទាំងគ្នាខ្ញុំត្រូវធ្វើនេះត្រូវធ្វើលើកអាបកោកដាលនេះកន្លះម៉ែត្រលើទៀតឲ្យអានេះវាយពីរតឹកបងប្អូនហើយជាអាចខ្ពស់បើយើងដាក់ចេះទៅវាក្តៅកូនមឿនវាក្តៅយើងវាអត់ទៅល្អសុខភាពហើយហ្នឹងឯងจะមើល admin ស្រីកន្លែងអត់កើតមួយទៀតហើយយើងថត់ចុះថត់ឡើងក៏យើងសកម្មភាពយើងមក ដងទឹកបាទដាក់ជិះខាងក្រៅវាតិចបងប្អូនបាទអានេះគឺទឹកយើងតទឹកស្អាតទេហើយរមណីមកពីហ៊ុនបងប្អូនគ្នាបាទណារមណីនេះក្រាស់យើងដាក់ត្រូវក្តៅថ្ងៃក៏អត់បញ្ហាដែរតែនេះកបោយគឺបែកបាត់ហើយបាទដោយសារស្នាដៃ admin បាទច្រឡំជិះទឹកមឿនទៅក៏បោកហើយនេះមឿនបើ admin ហើយរៀងត្រូវត្រូវហើយបាទជូន4 10 20ក្បាលហើយហើយថតរួចរឿលក៏មកសកម្មភាពបោកខោអាវបាទយប់មិញដែលរឿម ដាច់យប់បងប្អូនទាំងគ្នាបាទហ្នឹងហើយរឿងប្រហែលជាម៉ោង1ដល់10បាទមកដល់ទៀតវិញហើយយើងសកម្មភាពយើងរៀបចំអានេះគឺលូទឹកមកខ្ញុំបាទហើយយើងប្រហូរដាក់ហើយហើយយើងសកម្មភាពយើងចាប់ផ្ដើមចាក់សាប៊ូចាក់អុយចូលបាទហើយមានដៃមួយបាទហើយហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងដែរបងប្អូនកុំភ្លេចជួយចុច like subscribe channel admin ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូ